ដែលមន្ត្រីជំនាញដីធ្លីក៏តម្រូវឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិសាស្ត្រនៃសង្កាត់នីរោធខណ្ឌច្បារអំពើត្រូវទៅធ្វើប្លង់ឡើងវិញបើទោះបីជាមានប្លង់រឹងយ៉ាងណាក៏ដោយមន្ត្រីជំនាញដីធ្លីបានតម្រូវឲ្យប្រជាពលរដ្ឋត្រូវទៅធ្វើប្លង់ឡើងវិញបើទោះបីជាមានប្លង់រឹងពីព្រោះប្លង់រឹងដែលត្រូវរៀបចំថ្មីនេះជាប្លង់លក្ខណៈប្រព័ន្ធខ្យូអរកូដនឹងមានលក្ខណៈពិសេស គ្រប់លក្ខណៈហើយការធ្វើលើកនេះមិនតម្រូវឲ្យមានការបង់ថវិកានោះទេបើតាមលោកលឹមពីប្រធានការិយាល័យរៀបចំដែនដីនគរូបនីយកម្មសំណង់និងភូមិបាលខណ្ឌច្បារអំពើបានប្រាប់ឲ្យដឹងថាបងប្អូនប្រជាពលរដ្ឋដែលមានប្លង់រឹងពីមុនក៏តម្រូវឲ្យធ្វើឡើងវិញដែរតាមរយៈការធ្វើប្លង់ជាការធ្វើប្លង់បានការកាត់ជាលក្ខណៈប្រព័ន្ធ លោកបានបញ្ជាក់ដែរថាការវាស់វែងពីមុនមិនមាននិយាមការច្បាស់លាស់ដោយបច្ចេកទេសពីមុនវាស់ត្រឹមតូតាល់ស្ទេសិនបាទកន្លែងស្ថានីយ៍ប្រេងឥន្ធនៈតូតាល់ដូចនេះនៅពេលប្រកាសតំបន់វិនិច្ឆ័យនេះបងប្អូនប្រជាពលរដ្ឋត្រូវចូលរួមទាំងអស់គ្នាមិនមែនតែបងប្អូនក្នុងបុរីឡើយបងប្អូនប្រជាពលរដ្ឋក្នុងសង្កាត់នីរោធទាំងអស់ត្រូវចូលរួម តាំងពីដីសាលារៀនដីវត្តអារាមក៏ត្រូវចូលរួមទាំងអស់គ្នាដែរលោកបន្តទីថាសារៈសំខាន់នៃប័ណ្ណប្លង់ដីថ្មីមានQR code នេះគឺមានព័ត៌មានក្បាលដីតាមរយៈប្រព័ន្ធទូរស័ព្ទស្មាតហ្វូននិងជាប័ណ្ណសេរីថ្មីដែលតម្រូវឲ្យធ្វើថ្មីឡើងវិញក្នុងនោះបងប្អូនប្រជាពលរដ្ឋត្រូវបាទថតចម្លងអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារនិងថតចម្លងប័ណ្ណកាន់កាប់ដីធ្លីរួចផ្ដិតមេដៃជាមួយមន្ត្រី ចុះវាស់វែងដីធ្លីជាការស្រេចដោយរងចាំពេលវេលាដើម្បីបដូរយកបានថ្មីតែប៉ុណ្ណោះហើយក៏មិនតម្រូវឲ្យបងពុនឡើងវិញនោះឡើយអញ្ចឹងបងប្អូនគ្រាន់តែកូពីបាននឹងទៅជូនមន្ត្រីនិងផ្ដល់ព័ត៌មានជូនមន្ត្រីដើម្បីឲ្យមន្ត្រីបាទ វិនិច្ឆ័យក៏ដូចជាមន្ត្រីវាស់វែងនឹងគាត់ប្រមូលនៅទិន្នន័យក្បាលដីនេះយកមកចុះបញ្ជីថ្មីជូនបងប្អូនខ្ញុំសូមពន្យល់ពាក់ព័ន្ធនឹងបញ្ហាបច្ចេកទេសគឺការវាស់វែងមុននឹងគឺយើងមិនបានវាស់វែងឧបករណ៍ទំនើបដូចឥឡូវនេះទេបាទឧបករណ៍ពីមុននឹងគឺយើងវាស់ទំនើបហើយប៉ុន្តែវាមិនមាននិយមការច្បាស់លាស់បានគេចេញអាបានសម្គាល់សិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីជូនបងប្អូនបាទការកាប់អចលនវត្ថុជូនបងប្អូន អញ្ចឹងបច្ចេកទេសពេលនោះគឺយើងវាស់ត្រឹមតែតូតាល់ស្ទេសិនទេបាទអញ្ចឹងយើងអត់មាននិយាមការច្បាស់លាស់និងមានមូលដ្ឋានណាចេញវិញ្ញាបនបត្រទេប៉ុន្តែនៅក្នុងអំឡុងពេលដែលយើងប្រកាសតំបន់វិនិច្ឆ័យនេះបងប្អូនត្រូវចូលរួមគឺចូលរួមទាំងអស់មិនមែនថាបងប្អូនក្នុងបុរីនឹងទេគឺបងប្អូនដែលនៅក្នុងរស់នៅក្នុងមូលដ្ឋាន សង្កាត់នីរោធនៃខណ្ឌច្បារអំពើនេះក៏ចូលរួមទាំងអស់បាទទាំងអស់គ្នាតាំងពីដីសាលារៀនដីវត្តដីអីហ្នឹងដីដែលពាក់ព័ន្ធហ្នឹងគឺបងប្អូនត្រូវចូលរួមបាទហើយសារៈសំខាន់នោះគឺបងប្អូននឹងដូរបានថ្មីបាទដែលបានថ្មីនេះមាន QR code ដែលបងប្អូនអាចមើលនៅព័ត៌មានក្បាលដីបន្ទុកក្បាលដី ផ្សេងផ្សេងនៅក្នុងបានថ្មីនេះឯងតាមរយៈស្មាតហ្វូនបាទឥឡូវនេះគឺយើងទំនើបទៅថ្នាក់ដល់អញ្ចឹងអញ្ចឹងខ្ញុំសូមអំពាវនាវជូនបងប្អូនទាំងនៅក្នុងបរិយាកាសដូចគ្នានៅក្រៅបរិយាកាសដូចគ្នាគឺយើងទៅចុះបញ្ជីឲ្យបានគ្រប់គ្នាបាទហើយមានបងប្អូនខ្លះគាត់ឆ្ងល់ថាចុះខ្ញុំចុះហើយខ្ញុំបង់ពុនឲ្យហើយហេតុអីក៏ខ្ញុំត្រូវធ្វើទៀតបាទដូចខ្ញុំជម្រាបអំបញ្ញមិញហើយ គឺយើងបដូរបាននេះពីបានសេរីចាស់មកសេរីថ្មីហ្នឹងមួយទៀតគឺខ្ញុំសូមចង់បញ្ជាក់ជូនបងប្អូនដែរពេលដែលបងប្អូនមានឈ្មោះនៅក្នុងបានដែលបានបំបែកក្បាលដីបងប្អូនហើយអីហើយនោះគឺបងប្អូនងាយស្រួលមិនចាំបាច់ទៅបងប្អូនមិនចាំបាច់អីទេគ្រាន់តែបងប្អូនកូពីបានដែលបងប្អូនបានបំបែកក្បាលដីដែលក្រុមការងារយើងខ្ញុំបានធ្លាប់ចុះទៅបំបែកក្បាលដីហើយ ផ្ដល់ព័ត៌មានផ្ដិតមេដាយជូនគេហើយបងប្អូនយកប័ណ្ណហ្នឹងមកទុកវិញប្រើប្រាស់វិញចុះបាទយើងអត់តម្រូវឲ្យបងប្អូនហ្នឹងយកប័ណ្ណហ្នឹងមកទុកមន្ត្រីជំនាញយកប័ណ្ណមកទុកទេបាទនៅពេលដែលដំណើរការបញ្ចប់ចេញប័ណ្ណកម្មសិទ្ធិបងប្អូនគ្រាន់តែយកប័ណ្ណហ្នឹងយកមក
đôi dọc bàn thầm mấy hơi càng cặp bàn nâng thầm mấy đôi nâng bóng ôn càng cặp đôi ai cả xa để bóng ôn càng cặp chạy sẽ đánh đo thằng ai nâng cứ mình khóc nha tê còn ta tha dương đô bị bàn chá hoặc bàn thầm mấy để mình chú ở cốt nâng miên lại cả nạn tùm nớp để cho bệnh trí nâng không bập bón công sử tờ và bàn để bóng ôn càng ní cứ cho bệnh trí trâm tế sử phớ và cô bình chi và chân ớt mình không có bọn computer bạn so bạn để bọn phụ ôn can nâng cứ mình ai mơ chú ở cô bạn đấy bà tam cả bình chạy bì protein cả giả lấy riêng trong đây đây là cô rút bình dự cảm xâm lắng nâng phụ mô bà khăn cho bà ẩm bớ có bàn thay em thì thằng chồng phụ mù là hai ta trai phụ bàn thầm mây nít đào xa tái xa la ri thần đi phụ nông pinh và tầm râu ai mô cập hiệp bàn chá nâng trai phụ thầm mây tiền ổn chấn chúng hiện ní cứ nông phù mà sa này sẵn cách ní rốt khăn cho bà ông bử đại tam cả bệnh chạy bì môn trời chúng đến sâu dọc đây ní cứ bóng phụ ông bà chú bà rốt bà miên phụ chọp nơi ai cả xa mùi chùm nuôn hơi xâm rạp bò đầm miên lập ạch bư sá đà bàn thèm thì nú ai nhìn chừng từ cả lãnh ca giả lại riêng trong đại đây nó có rụp bình dạy cam nâng phù mà bà khăn cho bà ông bử xa xua bàn thèm tiết tới cán môn trời chúng đến như tì nụ bà.